ស្ដីអ្នកទាំងអស់គ្នាឥឡូវនេះថ្ងៃនេះនាងខ្ញុំមកប្រាសាទភិមានអាកាសគឺយើងនឹងដើរចូលទៅប្រាសាទភិមានអាកាសហើយយើងនឹងទៅទស្សនាពាំងដែលបានដុតបំផ្លាញដោយចោរសៀមបានសងសឹកយ៉ាងចាស់ដៃចាភូមិមាក៏បានដុតអយុធ្យាវិញបន្ត100ឆ្នាំផងហើយគិតហើយស្រះមួយនេះទៀតគឺស្រះរបស់ព្រះម៉ែព្រះនាងឥន្ទ្រទេវីអូមើលដង1200ឆ្នាំចាគឺជាអណ្ដូងសម្រាប់ព្រះអង្គសោយទឹកអណ្ដូងសម្រាប់សោយទឹកចានេះគឺជាអណ្ដូងរបស់ក្សត្រខ្សែរាជវង្សដែលសម្រាប់ព្រះអង្គសោយទឹកហើយពិតជាអស្ចារ្យមែននៅក្រោយប្រាសាទភិមានអាកាសអីទៀតបាយ័នហើយចាប់ហើយបាយ័នធំហ្នឹងទៅបដាទៅអូអញ្ចឹងទៅបានដែរឲ្យតែសោតទីរូបចម្លាក់ព្រះអង្គបីធំនោះអត់អីតាំងយើងទេណាសួស្ដីអ្នកទាំងអស់គ្នាឥឡូវនេះថ្ងៃនេះនាងខ្ញុំមកប្រាសាទភិមានអាកាសគឺយើងនឹងដើរចូលទៅប្រាសាទភិមានអាកាសហើយយើងនឹងទៅទស្សនាពាំងដែលបានដុតបំផ្លាញដោយចោរសៀមតាំងពីឆ្នាំ1432ហើយឥឡូវនេះគឺនៅសល់តែបង្គោលគ្រឹះរាជវាំងតែប៉ុណ្ណោះហើយយើងនឹងចូលទៅមើលទាំងអស់គ្នាចាប៉ុន្តែនៅតាមប្រវត្តិសាស្ត្រចោរសៀមបានដុតវាំងយើងឆ្នាំ1432ក្រោយមកភូមិមាបានសងសឹកយ៉ាងចាស់ដៃចាភូមិមាក៏បានដុតអយុធ្យាវិញបន្ត100ឆ្នាំផងហើយកិត្តិនភ័ណ្ឌដែលបានយកមកពីប្រទេសកម្ពុជាយើងពីខេត្តសៀមរាបយើងគឺនៅភូមិមាឯណោះពុកម៉ែបងប្អូនចាបាបកម្មពិតជាមានមែនតាចាំមិត្តភក្តិទាំងអស់គ្នាឥឡូវនេះនាងខ្ញុំត្រូវដើរឆ្លងកាត់ប្រាសាទភិមានអាកាសដើម្បីទៅរាជវាំងស្ដេច7ជំនាន់នៅក្រោយប្រាសាទភិមានអាកាសនេះឯងនិយាយរួមទៅស្ដេច7ជំនាន់ដែលបានគង់នៅទីនេះគឺថាកសាងឡើងដោយព្រះបាទជ័យវរ្ម័នទី5បន្ទាប់មកក៏ដោយកសាងដោយព្រះបាទសូរ្យាវរ្ម័នទី1ហើយនឹងព្រះបាទសូរ្យាវរ្ម័នទី2និងបញ្ចប់ដោយព្រះបាទជ័យវរ្ម័នទី7ចាស្រះស្រីស្រះប្រុសនេះតែបានតែខ្សាត់ទេណាអត់មានប្រជាពលរដ្ឋទេបងទៅមើលវាំងចា Royal Swimming Pool ភាសាអង់គ្លេសតែភាសាខ្មែរយើងគេហៅអីសម្រាប់ស្ដាច់ណាស្រះទឹកដោះនេះកន្លែងនេះជួយមកឯងមើលហើយស្រះស្រង់ណាបងនេះឲ្យមកឯងមើលហើយណានេះអត់រែងទេហ្មងស្រះហ្នឹងគឺធំណាស់ស្រះស្រីដល់ពេលចំនួននេះដឹងថាធំហេតុនេះប៉ុណ្ណាទៅចាវ៉ាវអូយឡើងស្វាទឹកឡើងខៀវនេះគឺជាស្រះហ่ะបងនេះផ្លូវនេះគឺយើងដើរចេញពីប្រាសាទភិមានអាកាសមកចេញពីស្រះស្រង់មកគឺយើងដើរចូលទៅវាំងចាស់ដែលបានដុតបំផ្លាញដោយចោរសៀមកាលពីសម័យមហានគររបស់យើងអូនេះស្រះដែរស្រះខ្មែរអូចូលគ្នានឹងស្រែឆ្នាំណាចាអីចាអូស្រះប្រម៉ែតែពីដងបុរាណអូបងអើយបងចាតាមលោកពូអប្សរានៅទីនោះលោកបានមានប្រសាសន៍ថារាជវាំងនឹងគឺខ្ញុំមិនបានចូលដល់នេះទេរស់នៅខ្ញុំគាត់ដឹងថាក្រោយស្ដេច7ជំនាន់
ចាគឺស្ដេច7ចំនួនរហូតដល់ស្ដេចចុងក្រោយគឺព្រះបាទជ័យវរ្ម័នទី7បន្ទាប់មកនៅសតវត្សទី15ក៏យើងត្រូវបានទទួលរងនៅការចោរសៀមឈ្លានពានបានដុតបំផ្លាញក្រុងអង្គរចាស់ដុតបំផ្លាញរាជវាំងទាំងមូលតែម្ដងរាយនេះអបទីទៀតជុំងាប់ដាំស្វាយចាំមានផ្លែអត់លោកពូអូខេផ្លែណាស់នាងអើយហើយណាញ៉ាំតែគេបេះអត់ឃើញមានទេអត់ឃើញមានត្រួយទេនេះជំងឺផ្កាណាហើយនរណាបេះទៅហើយមានណាអ្នកបេះបានហើយទើបតែវារុះខ្លួនវាទៅជ្រុះហ្មងឡើងមិនរួចមើលដែរអូយខ្ពស់ណាស់លោកអូយបងហើយពេលខែស្វាយគឺស្វាយខ្លាំងណាស់តែណាឡើងបេះដល់បើធំម្លឹងចាំជ្រុះទើបតែជ្រុះនេះនៅស្រះបងសិនប្រម៉ែអន្តរទេវីព្រះនាងអូចាតើនឹងនិយាយទៀតណាគឺស្រះរបស់ប្រម៉ែអន្តរទេវីដៃទេស្រះរបស់ព្រះបាទជ័យវរ្ម័នទី7បងต้องស្រះព្រះបាទជ័យវរ្ម័នទី7នេះគឺជាស្រះព្រះបាទជាវាំងណាលោកពូអូអូយនេះវាំងចានេះគឺជាវាំងអូយអស្ចារ្យណាស់លោកអើយលោកនេះគឺជាវាំងសាល់ហង្សរូបស្អាតរូបហង្សគេដាក់តាំងកន្លែងទៅនាងជាសัตว์លេខ1ណាហង្សចាហង្សជាសัตว์លេខ1ចាសัตว์លេខ1ផុតលូហើយស្អាតអស់លើសទេចារូបហង្សនេះជានាងវាជាដាំខ្វះអោយទីនេះមុខវិញជីសេះនេះគេគិតតែចេញទៅច្បាំងនេះសេះគិតនេះគឺនេះបរិមដៃណាអូចានេះមុខព្រីហើយវាំងធំប៉ុណ្ណឹងមែនចាវាំងមកទាំងអស់មកទូលទាំងអស់នេះអូយើងឡើងបានអត់អូចាទីរូបចម្លាក់នៅខាងក្រោមហ្នឹងចាបងនេះរូបចម្លាក់នេះវាំងហ្នឹងនេះបងនៅលើហ្នឹងចាវាំងហ្នឹងបងទីសក្ការៈបងអើយបងតែត្រូវបានដុតយ៉ាងព្រៃផ្សៃតែឈើទេឈើលើថ្មក្រមហ្នឹងបើសាល់ថ្ម7ចំនួនទីនេះហៅលោកគ្រូ5ទីនេះចាំអស់កន្លែងនេះអូមានន័យថានៅពេលដែលស្ដេចសោយរាជអូយព្រះអង្គអូយពូសវណ្ណណាមានន័យថាស្ដេចសោយរាជណោះលោកពូណោះបន្តគ្នាដូចយើងក្រងរាជបង100ឆ្នាំអញ្ចឹងទៅផុត100ឆ្នាំទៀតផុតអញ្ចឹង700ឆ្នាំចាមានអត្ថន័យថា700ចំនួន700ឆ្នាំវាស្មើនឹង7ចំនួនណាយើងគិតថាអញ្ចឹងចាស់ខ្ញុំចូលលើលោកពូការយើងបន្តគ្នារហូតមកយើងឡើងតោះបីធំនេះអីតាំងយើងទេណាលោកពូចុះកូននៅមិនទៅណកូនព្រះអង្គអីហ៎លោកនៅណាធំណាស់វាមកទាំងអស់តាំងពីក្រោយនេះមក500ម៉ែត្រអញ្ចឹងចុះនេះវាំងដែរអានេះក្លែងបន្ទប់គេដេក្លែងព្រះអង្គទុំអូតែដោយសារតែចំនួននេះចង់ឈើដល់ពេលឈើបាក់នេះឈើអត់ទៅក៏មិនទៅចំណាយឡើងតិចចានេះក៏មានដែរនេះសិតចម្លាក់ទាំងអស់បងចម្លាក់ទាំងអស់នេះលោកខ្ញុំអត់នឹងបង្ហាញគេរោមស៊ីអរគុណហើយលោកពូអរគុណច្រើនអូយនេះក្លែងនេះគេហៅវារំដាខាងមុខណាវារំដាខាងមុខបងវារំដាខាងមុខនៅខាងនេះចាហើយកាយាក្លែងយកទុំពោះចានេះកន្លែងបតុមកន្លែងត្រង់យកខាងមុខចាលំហើយចេញមកចាអើយណាអូយអស្ចារ្យលោកអើយបងកន្លែងនេះបងសម័យប្របាទជ័យវរ្ម័នទី7លោកធ្លាប់គង់នៅទីនេះដែរហើយប្របាទសូយ៉ាវរ្ម័នទី2ទៀតមែនទេលោកពូចាកពូនេះវិញហើយទី2តនេះ
បងឃើញនៅប្របាទឃើញយ៉ាវរ្ម័នទី2ដែលសង់ប្រាសាទអង្គរវត្តយើងឧទ្ទិសចំពោះព្រះវិស្ណុណាចា ថាក៏ពូលឺថាទេ អូខ្ញុំភឺសបល់មកលពូហើយប្របាទសូរ្យាវរ្ម័នទី1 ខ្ញុំតែចាំនិយាយចំទេទៅចាំខ្ញុំព្រឹងខ្លាញ់វេរងដា បងវារកាខាងមុខ ចុះលហើយកាយាលេងទៅពុំ កន្លែងលំហែអានេះលក្ខណៈយកខាងមុខភាសាខ្មែរយើងចា ហើយចេញមកគួយលេងអុយណា ចា អើយបងកន្លែងនេះបងសម័យលោកប្របាទជ័យវរ្ម័នទី7លោកថប់គង់នៅទីនេះដែរហើយប្របាទសូរ្យាវរ្ម័នទី2ទៀតមែនទេលោកពូចា ទៅពុយនេះហើយទី2នេះតែនេះ បងឃើញនៅប្របាទសូរ្យាវរ្ម័នទី2ដែលសង់ប្រាសាទអង្គរវត្តយើងឧទ្ទិសចំពោះព្រះវិស្ណុណាចា ថាក៏ពូលឺថាទេ ហើយប្របាទសូរ្យាវរ្ម័នទី1 ខ្ញុំតែចាំនិយាយចំទៅចាំខ្ញុំព្រឹង ត្រូវហើយព្រះអង្គមានរដ្ឋបារមីណាដើម្បីតែយើងរំលឹក ជើងទៅឡើងស្ដាយគុំ សាសនាឡើងទៅ មែនលោកមែនសំអានទៅមកទៅគុំ បងនេះខ្ញុំស្គាល់គុំទឹក ដាក់នៅនឹងចុះមកគេយកកៅទឹកទៅដាក់នឹងមក 7 ចំនួនតាំងពីសម័យមហានគរទ្រង់ស្ដេចឃើញដ៏មហាអស្ចារ្យក្នុងដងដីសាអង្គពីខាងសម្បត្តិបង្ហុំព្រះអង្គអើយនៅពេលនេះចៅសៀមអញឃើញទានទឹកដីកម្ពុជាម្ដងទៀតហើយទន្ទ្រានតាំងពីប្រាសាទតាកបីប្រាសាទតាមវ័នធំហើយនឹងប្រាសាទព្រះវិហារត្រូវបានបំផ្លាញចំព្រៃផ្សៃដែលជាគេមរតករបស់ព្រះអង្គបានបន្សល់ទុកមកសូមព្រះអង្គវត្ថុស័ក្តិសិទ្ធិក្នុងលោកជួយរកកិត្តិយសដល់ប្រទេសកម្ពុជាផងសូមឲ្យទឹកដីកម្ពុជារក្សាបាននៅសល់នៅពេលបច្ចុប្បន្ននេះសូមឲ្យចៅសៀមបកគោលដីដែលកំពុងតែឈ្លានពាននេះឲ្យមកទឹកដីកម្ពុជាវិញតំណាងឲ្យព្រះមហាក្សត្រខ្មែរខ្ញុំម្ចាស់បានដល់ទីនេះសូមបួងសួងខ្ញុំម្ចាស់ដឹងថាជាអតីតរបស់ស្ដេចខ្មែរទាំងអស់ដែលលោកបានធ្លាប់គង់នៅទីនេះ7ចំនួនឯណោះចឹងសូមព្រះអង្គនឹងវត្ថុស័ក្តិសិទ្ធិក្នុងលោកទទួលនឹងបួងខ្ញុំវិការបួងសួងរបស់ខ្ញុំផងសូមឲ្យទឹកដីកម្ពុជាទឹកដីខ្មែរឲ្យចៅសៀមនេះវិមានអន្តរាយនឹងបាក់បោកគ្រាប់ផ្នែកកគលដីដែលវាកំពុងតែគ្រប់គ្រងឲ្យមកប្រទេសខ្មែរវិញព្រះអង្គ នាងខ្ញុំពិតជាមានក្តីរំភើបខ្លាំងណាស់ដែលបានមកថ្វាយបង្គំនៅក្នុងរាជវាំង7ចំនួនរបស់ស្ដេចមហាអាណាចក្រអង្គរ Khmer Empire ចានេះគឺគ្រឹះវាំងគឺធំណាស់នៅក្រោយប្រាសាទពីមានអាកាសហ៎ ចាប់ពីក្រោយមកពវៀងទាំងអស់ សិតវាំងទាំងអស់នេះចានិយាយទៅខ្សែរាជវង្សលោកគង់ណាធ្វើអំពីឈើឥឡូវយើងទៅមើលអណ្ដូងចាយើងមើលអណ្ដូងនេះគឺជាអណ្ដូងរបស់ព្រះអង្គសម្រាប់ព្រះអង្គសោយចាសោយទឹក ទៅអូមតែគឺអត់បានដាទេបើ ចាម៉ាក់បងអណ្ដូងហ្នឹងគឺមានន័យថាទឹកភ្លៀងណាពូណោះ ទឹកចេញអានេះគឺតាជីទៅតិចទៀតចេញ អូជីកទៅបន្តិចទៀតចេញឥឡូវគាត់ថាដីលុបចោលលុបបង អណ្ដូងបុរាណ អណ្ដូងស្ដាច់ នេះពឿនឆ្នាំហើយណា1200ដូចតែវា ដូចគ្នាបង 1200ឆ្នាំ ចាគឺជាអណ្ដូងសម្រាប់ព្រះអង្គសោយទឹក អណ្ដូងសម្រាប់សោយទឹក ចា អ
គឺជាអណ្ដូងរបស់ខ្សាប់ខ្សែរាជវង្សតែសម្រាប់ព្រះអង្គសោយទឹកហើយអណ្ដូងនោះបើយើងជីកទៅខាងក្រោមទៅគឺមានទឹកគឺអណ្ដូងបុរាណ1000ឆ្នាំតែម្ដងទឹកជាអស្ចារ្យមែននៅក្រោយប្រាសាទមានអាកាសអូខេអូនៅកន្លែងនេះពួកគេថាគេជួសជុលវាំងខ្ញុំឃើញគេដាក់ផ្លាកថាជួសជុលវាំង ដើមមកដូចថាតួរបស់ប្រាសាទបាត់ណា នេះគ្រឹះវាំង យើងឆ្ងល់ ហ្នឹងហើយទៅដល់នឹងទាំងអស់ព័ទ្ធនៅខាងក្រោយនឹងទាំងអស់ធំណាស់ ទៅដល់ហើយទៅរៀបស្មាអញ្ចឹងអស់ រាជវាំង7ជំនាន់នៃ គេធ្វើជាដើរតា ស្ដេចមហានគររបស់ខ្មែរ បាន ចាស់ហើយក៏បានត្រូវបោះបង់ចោលនៅសតវត្សទី16ក្រោយពីចៅសៀមបានឈ្លានពានទឹកដីនិងដុតក្រុងអង្គរធំនៅសតវត្សទី15រួចហើយនៅសតវត្សទី16យើងក៏ត្រូវបានបោះបង់ទីក្រុងអង្គរអរិយធម៌ដ៏ខ្ពង់ខ្ពស់របស់យើងក៏ត្រូវបានបោះបង់នៅសតវត្សទី16បន្ទាប់មកយើងក៏បានដូរទីក្រុងមកឧដុង្គនិងបន្ទាយលង្វែកប្រវត្តិសាស្ត្រដ៏គួរឲ្យឈឺចាប់របស់កូនខ្មែរយើងត្រូវចងចាំប្រវត្តិជាមួយចៅសៀមនេះ700ឆ្នាំមិនចេះអស់មិនចេះហើយឡើយនៅការឈ្លានពានទឹកដី